ដើម្បីរួមចំណែកនៅក្នុងការអភិវឌ្ឍសង្គមជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជានៅពេលថ្មីៗកន្លងមកនេះគឺចាគណៈគ្រប់គ្រងនៃសាលារៀនអន្តរទ្វីបអាមេរិកាំងសហការជាមួយនឹងមូលនិធិមេងលីចាជេគួតដឹកនាំនៅសិស្សានុសិស្សថ្នាក់ទី12ប្រមាណជាជិត200នាក់ចោះជួយសម្រាលជីវភាពដល់សិស្សនិងសាលាបឋមសិក្សាកោះរកូចាដែលកំពុងតែជួបនៅកង្វះខាតច្រើននៅគ្រឿងឧបទេសសម្ភារៈសិក្សានិងអគារសិក្សាស្ថិតនៅក្នុងតំបន់ ដាច់ស្រយ៉ាលនៅឃុំសំរោងស្រុកក្រវ៉ាញ់នៅខេត្តពោធិ៍សាត់លោកស្រីរស់យ៉ាណាប្រធានសាលារៀនអន្តរទ្វីបអាមេរិកាំងនិងជាតំណាងលោកអុកញ៉ាគួចមេងលីបានថ្លែងនេះឱកាសនេះលោកស្រីគឺពិតជាសប្បាយរីករាយនិងលីលំជាមួយនឹងអារម្មណ៍ក្តុកក្តួលយ៉ាងក្រៃលែងដែលបានឃើញកុមារតូចៗដល់គួរឲ្យអាណិតនិងទិដ្ឋភាពសាលាដែលកំពុងតែខ្វះខាតច្រើនបែបនេះលោកស្រីបន្តថាមូលនិធិបានពំណំនៅម៉ាស៊ីនបូមទឹកសម្លៀកបំពាក់សិ
ក្រៅពីនេះជំនួយរបស់លោកគួយមេងលីក៏ក្រុងជួយសាងសង់អគារសិក្សាសម្រាប់ប្អូនៗសិស្សានុសិស្សបានគ្រប់គ្រាន់មានស្តង់ដារនិងផាសុកភាពដោយរងចាំដាក់សម្ណាទៅកាន់ក្រសួងអប់រំជាមុនសិនលោកហុលនឿនប្រធានក្រុមប្រឹក្សាឃុំសំរោងបានថ្លែងអំណរគុណទៅដល់លោកគួយមេងលី ព្រមទាំងក្រុមការងារនិងសាសានុសិស្សទាំងអស់ដែលបានចំណាយទាំងកម្លាំងកាយកម្លាំងចិត្តបញ្ញាស្មារតីនិងថវិកាក្នុងការជួយទៅដល់កុមារដែលកំពុងតែជួបនៅកង្វះខាតជាពិសេសខ្វះនៅសម្ភារៈសិក្សាគ្រឿងឧបទេសនិងអាហារសិក្សាប្រធានក្រុមប្រឹក្សាឃុំសំរោងបានសង្ឃឹមយ៉ាងមុតមាំថាលោកគួយមេងលីក្រុមការងារនិងសាសានុសិស្សបន្តចោះជួយទៅដល់សិស្សនិងសាលាបឋមសិក្សាកោះរកូនេះបន្តទៅទៀតជាពិសេសនឹងជួយទៅដល់ការសាងសង់អាហារសិក្សាសម្រាប់សិ